ជ្រុងនិមន្ត ស្រណោះសំលេងត្រលើកឡើងប្រគុំផ្សំនឹងសម្ដីច្រៀងណាលោកអើយបត់ជ្រងនិមន្តយាងអើព្រះគុណម្ចាស់ថ្លៃយ៉ាយអើយនិមន្តអង្គលោកគ្រូតូចលោកគ្រូធំអេអេសូមយាងព្រះបាទសម្ដេចព្រះមេតបព្រះគុណណាយលោកធ្លាប់ថែរក្សានៅគ្រប់ភ្នំអើយ លោកអើយសូមយាងអស់ទេវតារក្សាព្រះភូមិសូមយាងបងបត់បារមីម្ចាស់ថ្លៃហើយទាំងតូចធំលោកយាងមកជួបជុំទទួលខ្សែផ្សោយប្រយាចំណៃកូនចៅរៀបថ្វាយថ្មីថ្មីយេអេ អរគុណច្រើនវរៈម្ដងមួយក្រន់និងគ្រប់ជើងជាវរៈពីរដងលើកដៃប្រណម្យដល់គ្នាកូនណានមោតាសៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈទុតិយំបិឧមៈបតមុត្តរោចពោពយ៉ាងអគ្គនិយេចរេវតោតិខណេកសបោពុទ្ធោបពិតពិរោះស្មោះស្មានយើងខ្ញុំប្រណិធានលើកដៃប្រណម្យបង្គំវន្តាសូមគោរពអញ្ជើញយាងមង្គលអធិបតីស្ដេចក្រុងពលីគុំដែងប្រតិពីជាឥសូរចម្ពូទ្វីបាទើបអញ្ជើញគុំដែងនាងសុភទ្រាយើងខ្ញុំវន្តាព្រះបាទកោនជាលៀងអ្នកមានរិទ្ធីខ្លាខ្លាំងអំណាចចែងចាំងសូមយាងមកឈប់ឆាប់ទើបអញ្ជើញព្រះបាទនគររដ្ឋអ្នកមានរិទ្ធីខ្លាំងក្តាត់បណ្ឌិតបន្លឺពេជ្រពុនទើបអញ្ជើញនាងគ្រីមេខលាវងធាពិនុនរុងរឿងនៅបុណ្យប្រកបនៅលក្ខណាសោភាត្បិតអីថ្ងៃនេះយើងទាំងអស់គ្នាដែលមានលោកប្រុសលោកស្រីបានរឹកបានពលាថ្វាយដល់ស្ដេចក្រុងពលីមានចេកដូងដំឡូងត្រាវផ្លែឈើអាហារសពសារពើក្បាលជ្រូកមន់ស្ងោស្រូវសណ្តែកល្ងពោតរៀបចំតាមលំដាប់លំដោយសូមយាងអញ្ជើញស្ដេចក្រុងពលីលោកទួតមកហើយសែបសោយកាលណាឲ្យពួរឲ្យជីស្រីសុខាដល់លោកប្រុសលោកស្រីជាម្ចាស់គេហដ្ឋានថ្មីលោកឪពុកអ្នកម្ដាយឪពុកធំម្ដាយធំឪពុកមាម្ដាយមីងភៀវកិត្តិយសក្រុមជាងទាំងអស់ឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើនសូមទោះសបារណីបារមីវត្ថុស័ក្តិសិទ្ធិដែលមានរិទ្ធម្ចាស់ទឹកម្ចាស់ដីជ័យភូមិរដ្ឋិថែរសានាទឹកដីជ័យភូមិនាភូមិដុនអិនឃុំពេជ្រលួងស្រុកឯកភ្នំនេះនៃសូមជួយឲ្យពួរឲ្យជីបញ្ចាច់បញ្ចាត់ចេញបណ្ដេញចោលអស់ពួកភូតព្រាយបិសាចអសុរកាយទាំងឡាយដែលចូលមកវឹកវរនៅក្នុងកិច្ចកម្មពិធីមង្គលឡើងកាន់គេថាថ្មីនេះសូមឲ្យជក់បោវាជាឆ្ងាយជាងទៅនឹងសូមសិរីមង្គលសេចក្តីសុខសេចក្តីចម្រើនចាប់តាំងពីថ្វាយទៅស្ដេចក្រុងពលីសូមទឹកសម្ដីជ័យភូមិចាប់តាំងពីពេលនេះម៉ោងនេះតរៀងទៅចាក់ទៅក្រោយជ្រុចស្រាតិចនឹងជើញយាងមកវគ្គទៀតទេណាហ្នឹងហើយបញ្ចុះកិរិយាជ្រុងនិមន្តបន្តនេះទៅ ស្រណោះសំលេងត្រលើកឡើងប្រគុំសំនឹងសម្ដីច្រៀងលោកអើយបត់ជ្រងនិមន្តយាងអើព្រះគុណម្ចាស់ថ្លៃយ៉ាយអើយ និមន្តអង្គលោកគ្រូតូចលោកគ្រូធំអេយេសូមយាងព្រះបារមីសម្ដេចព្រះមេតបព្រះគុណណាយលោកធ្លាប់ថែរក្សានៅគ្រប់ភ្នំអើយ លោកអាយសូមយាងអស់ទេវតារក្សាព្រះភូមិសូមយាងបំបត្តិបារមីម្ចាស់ថ្លៃយាយទាំងតូចធំលោកយាងមកជួបជុំទទួលសែនសោយក្រយាចំណៃកូនចៅរៀបថ្វាយថ្មីថ្មីអេ អរគុណច្រើនលោកគ្រូភ្លេងវរៈទី2បានកន្លងរំលងទៅហើយដល់វរៈកិច្ចទី3ទៀតសារចិត្តថ្មីប្រទានលើកដៃប្រណម្យទាំងអស់គ្នាថ្ងៃនេះថ្ងៃជាពលាល្អថ្ងៃនេះថ្ងៃជាពលាបានជុំអស់ញាតិសន្តានទាំងខាងកូនប្រុសទាំងខាងកូនស្រីខ្ញុំបាទជាផ្លូវចៅមហាតំណាងជូនឲ្យលោកប្រុសលោកស្រីសូមគោរពអញ្ជើញអស់លោកអ្នកជាដូនជាតាកុមារញាតិកាប្រុសស្រីទាំងខាងកូនប្រុសទាំងខាងកូនស្រីសូមយាងអញ្ជើញមកក្មៀតក្មីក្នុងថ្ងៃនេះណាក្នុងថ្ងៃមង្គលឡើងកាន់គេឋានថ្មីដ៏មានជោគដ៏មានជ័យសិរីមង្គលនឹងថ្វាយដល់ស្ដេចក្រុងពលីសំទឹកសម្ដេចជាជភូមិនៅក្នុងកិច្ចមង្គលឡើងកាន់គេឋានថ្មីសូមលោកអញ្ជើញមកសែបសោយអាហារក្រយាបូជាដែលបានរៀបចំមានទាំងនំនៃចេកអំពៅត្រាវដងនំលងសពសងសនាពើផ្លែឈើច្រើនមុខនៅក្នុងវេលាគ្រាឱកាសនេះសូមគោរពអញ្ជើញអស់លោកអ្នកទាំងអស់ដែលបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយសូមលោកជួយឲ្យពរឲ្យជ័យសែបសោយអាហារក្រយាបូជាកាលេណាឲ្យពរឲ្យជ័យសិរីសុខាដល់លោកប្រុសលោកស្រីជាម្ចាស់គេឋានថ្មីនឹងថ្វាយដល់ស្ដេចក្រុងពលីចាប់តាំងពីពេលនេះតរៀងទៅឧមៈបតមុត្រោចពោពេយ៉ាងអគ្គនិយេចរេវតោតកណេកសបោពុទ្ធោបបិទ្ធពិរោះស្មោះស្មានយើងខ្ញុំប្រណិធានលើកដៃប្រណម្យបង្គំវន្តាសូមគោរពអញ្ជើញយាងមង្គលអធិបតីស្ដេចក្រុងពលីគុំម្ដែងប្រតិពីជ័យសូជាពូទ្វីបតាបាទើបអញ្ជើញគុំម្ដែងនាងសុផត្រាយើងខ្ញុំវន្តាព្រះបាទកោនជាលៀងអ្នកមានរិទ្ធីខ្លាខ្លាំងអំណាចចែងចាំងសូមយាងមកឆុតឆាប់ទើបអញ្ជើញព្រះបាទមកុដរតអ្នកមានរិទ្ធីខ្លាំងក្តាត់បណ្ឌិតពន្លឺពេកពុនទើបអញ្ជើញនាងគិរីមេខលាវងធាភិននរុងរឿងនៅបនប្រកបនៅលក្ខណាសោភាត្បិតអីថ្ងៃនេះយើងខ្ញុំទាំងអស់គ្នាបានរឹកបានពលាថ្វាយដល់ស្ដេចក្រុងពលីមានស្រូវសណ្តែកល្ងពោតនំនៃចេកដូងដំឡូងត្រាវផ្លែឈើអាហារសពសារពើផ្លែផ្លែឈើច្រើនមុខ បាទជ្រុកមន់ស្ងោមមានទាំងទឹកក្រូចនិងស្រាសូមគោរពអញ្ជើញមកសែបសោយឲ្យបានបរិបូរណ៍ទៅហងអរគុណច្រើនសូមគោរពជាសន្តិមត់ថាស្ដេចក្រុងពលីអស់លោកទាំងអស់លោកសែបសោយរួចដល់កាលឯណាហើយទៀតនឹងមិនវែងឆ្ងាយទីនៅឡើយតែសេនារបស់ស្ដេច។